Apple ទៅប្រកាសជាមួយនឹង WWDC 2026អញ្ចឹងសម្រាប់អ្នកដែលអត់ទាន់ស្គាល់ជាមួយនឹង WWDC អញ្ចឹងឥឡូវមកឲ្យខ្ញុំបញ្យល់បន្តិចរៀងរាល់ឆ្នាំ Apple តែងតែរៀបចំជាមួយនឹងព្រឹត្តិការណ៍មួយដែលមានឈ្មោះថា WWDC ឬ Worldwide Developer Conference នេះគឺជាព្រឹត្តិការណ៍ដែល Apple ប្រើសម្រាប់បង្ហាញជាមួយនឹង software ចំនួនថ្មីរួមមាន iOS iPadOS macOS watchOS tvOS និង visionOS ដែលនឹងមកដល់នៅលើឧបករណ៍ Apple ក្នុងរយៈពេលប្រហែលខែខាងមុខនេះហើយឆ្នាំ2026នេះ Apple បានប្រកាសរបស់ច្រើនដែរប៉ុន្តែអីដែលគួរចាប់អារម្មណ៍ជាងគេនោះគឺថាការផ្លាស់ប្ដូរដ៏ធំរបស់ Siri និងការរុញ AI ឲ្យក្លាយទៅជាចំណុចស្នូលនៃ ecosystem របស់ខ្លួនអញ្ចឹងបើសិនជាទាំងអស់គ្នាអត់បានមើលជាមួយនឹង keynote របស់ Apple ទេនេះគឺជាអីដែលអ្នកទាំងអស់គ្នាគួរតែដឹងជាមួយនឹង WWDC 2026នេះរឿងទី1ដែលគួរឲ្យភ្ញាក់ផ្អើលជាងគេសម្រាប់ខ្ញុំហ្នឹងគឺ iPhone 11ដែលចេញតាំងពីឆ្នាំ2019គឺនៅតែទទួលបានការ support ជាមួយនឹង iOS 27ហ្នឹងមុនពេលចេញ WWDC មានពាក្យចចាមរាមជាច្រើនថា Apple នឹងឈប់ support វាអីប៉ុន្តែចុងក្រោយ Apple បានធ្វើឲ្យអ្នកប្រើ iPhone នៅតែទទួលបានជាមួយនឹង iOS 27ហ្នឹងគិតមើលទៅទូរស័ព្ទដែលមានអាយុប្រហែលជា7ឆ្នាំហើយនៅតែទទួលបានការ update នៅលើកំណែ iOS ចុងក្រោយទៀតអញ្ចឹងហើយគឺធ្វើឲ្យ iOS 27នេះគឺជាកំណែ update ដែល support ជាមួយនឹងឧបករណ៍របស់ Apple device ច្រើនជាងគេបង្អស់ដោយសារតែឥឡូវ Apple លក់លទ្ធផលច្រើនជាងមុននិយាយត្រង់ទៅ Apple គឺកំពុងតែបង្ហាញថាគេនៅតែឈានមុខគេចំពោះការ support software បានយូរអញ្ចឹងយើងត្រឡប់មកមើលជាមួយនឹងការផ្លាស់ប្ដូរដែល Apple ប្រកាសមុនគេគឺ Liquid Glass កាលពីមុនមនុស្សជាច្រើនគឺត្អូញត្អែជាមួយនឹង interface ថាថ្លាពេកហើយពិបាកអានឆ្នាំនេះ Apple បានបន្ថែមជម្រើសឲ្យយើងអាចកែប្រែកម្រិត transparency បានចាប់ពីថ្លាខ្លាំងរហូតដល់ tinted អញ្ចឹងយើងអាចរើសរូបរាងមួយណាដែលយើងសមហើយយើងគិតថាយើងស្រឡាញ់ហើយចំណុចមួយទៀតគឺសម្រាប់អ្នកប្រើ AirPods ក៏មានមុខងារថ្មីដែរគឺ Custom EQ ដែលអនុញ្ញាតឲ្យយើងអាចកែប្រែសំឡេងតាមចំណង់ចំណូលចិត្តរបស់ខ្លួនបានជាជាងការកំណត់ស្តង់ដារដែលកំណត់ចេញពី AirPods មកចំពោះ feature នេះខ្ញុំគិតថាមនុស្សភាគច្រើនគឺមើលរំលងគឺ child account Apple បានពង្រឹងជាមួយនឹង parental control ខ្លាំងជាងមុនដោយឪពុកម្ដាយអាចកំណត់បានថាកូនរបស់គេនឹងមើលអីខ្លះតាក់ទងជាមួយនឹងអ្នកបានខ្លះប្រើទូរស័ព្ទបាននៅម៉ោងណានិងអាចកំណត់រយៈពេលប្រើប្រាស់ app នីមួយៗបានទៀតខ្ញុំដឹងថា feature មួយនេះគឺមិនមែនសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែសម្រាប់ឪពុកម្ដាយគឺវាមានអត្ថប្រយោជន៍ច្រើនមែនទែនឥឡូវយើងមកមើលពីផ្នែករបស់ business វិញ Apple ហាក់ដូចជាកំពុងតែផ្ដល់ head poll បន្ថែមឲ្យឪពុកម្ដាយមានទំនុកចិត្តក្នុងការទិញ iPhone ឲ្យកូនដែលមានអាយុក្រោម18ឆ្នាំមកនេះសម្រាប់ខ្ញុំគិតផ្ទាល់កាលណាដែលក្មេងប្រើ iPhone តាំងពីក្មេងមកប្រើ Apple device តាំងពីក្មេងមកនៅពេលដែលពួកគាត់ធំឡើងគាត់ចេះរកលុយខ្លួនឯងគឺគាត់ទិញ iPhone បន្តទៀតអញ្ចឹងគឺជា long term business ចឹងឥឡូវយើងមកមើលជាមួយនឹងការប្រកាសដ៏ធំជាងគេនៅក្នុងឆ្នាំនេះគឺ Series Apple បានកែប្រែ Series ស្ទើរតែទាំងស្រុងហើយបានបង្កើតជាមួយនឹង Series AI ចំនួនថ្មីក្រុមហ៊ុនក៏បានប្រកាសពីការសហការជាមួយនឹង Google Gemini ដើម្បីជួយពង្រឹងសមត្ថភាព AI នៅក្នុង Apple ecosystem ផងដែរអត់ដូច Series ចំនួនចាស់ទេដែលពេលខ្លះឆ្លើយតបជាមួយយើងមានកម្រិតទេ Series ថ្មីនេះអាចយល់ជាមួយនឹង context បានល្អជាងមុនសន្ទនាបានធម្មជាតិជាងមុននិងអាចធ្វើការជាមួយនឹង app និង device របស់ Apple device បានជ្រៅជាងមុន Apple បានបន្ថែមជាមួយនឹង app ដាច់ដោយឡែកសម្រាប់ Siri ដែលយើងអាចរក្សាទុកការសន្ទនានិងបន្តការសន្ទនារវាងឧបករណ៍ផ្សេងៗទៀតបានណានេះគឺជាការឆ្លើយតបរបស់ Apple ទៅកាន់ ChatGPT Google Gemini និង AI assistant ផ្សេងៗទៀតដែលកំពុងតែពេញនិយមឥឡូវហ្នឹងប៉ុន្តែអីដែល Apple ចង់ធ្វើហ្នឹងគឺធ្វើឲ្យ AI ក្លាយទៅជាផ្នែកមួយនៃ iPhone ដោយផ្ទាល់មិនមែនគ្រាន់តែជា app មួយដែលយើង download ទេហើយ feature ថ្មីមួយទៀតដែលគួរឲ្យចាប់អារម្មណ៍ហ្នឹងគឺ spatial reframing និយាយងាយយល់បើយើងថតរូបហើយ composition អត់សូវល្អទេឬក៏យើងងាកមុខទៅខាងនេះអញ្ចឹងយើងអាចកែប្រែរូបរបស់យើងហ្នឹងពវល់រូបហ្នឹងដូចរូបហ្នឹង 3D អញ្ចឹងណាហើយ Apple គឺអាចប្រើ AI ដើម្បីរៀបចំ frame ឲ្យបានស្អាតជាងមុនវិញវាអាចបន្ថែម space ជុំវិញ subject ដែលយើងផ្លាស់ប្ដូរហើយវានឹងឃើញ blur ហ្នឹងវានឹងបំពេញចន្លោះហ្នឹងឲ្យយើងវិញហើយក៏យើងអាចបំលែងពីរូប landscape ទៅ portrait ពី portrait ទៅ landscape បានដូចគ្នាគឺគេប្រើ AI ដើម្បីបំពេញចន្លោះខ្វះខាតរូបហ្នឹងដែលសម្រាប់អ្នកចូលចិត្តថតរូបគឺគិតថា feature នេះគឺជួយសង្គ្រោះរូបរបស់យើងច្រើនបានហើយ Apple ក៏បានបញ្ជាក់ដែរមិនមែនសិតតែរូបដែលថតចេញពី iPhone បានអាចនេះទេរូបចាស់របស់យើងថតចេញពីកាមេរ៉ាដទៃក៏អាចកែបានដែរចឹងទាំងអស់គ្នាយល់មិនដែរចំពោះ WWDC 2026នេះ comment នៅក្រោមខ្ញុំដឹងផង